ហ៊ានចិញ្ចឹមបុតបរិសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបុតថ្លៃចាក់កូនទៀនចេញចំស្មោះទឹកដោះបវរកូនរងបានល្អព្រោះធសពបរោះ ទានថ្វាយដល់សង្ឃចង់អត់ទឹងទីនប្រែតរួចពីឃ្លានព្រោះទានរំដោះទានជីទេវធលំអសពបុរោះ។